សូមគោរពជម្រាបសួរប្រិមិត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពខណៈនេះលោករិទ្ធអរុណាទីនឹងជម្រាបជូននូវមេតិការព័ត៌មានជាតិនិងអន្តរជាតិសំខាន់ៗសម្រាប់ថ្ងៃពុធ9រោចខែកដិកឆ្នាំកុលឯកសារពុទ្ធសករាជ2563ដែលត្រូវនៅថ្ងៃពុធទី20ខែវិច្ឆិកាឆ្នាំ2019ដែលមានដូចតទៅនេះសម្ដេចនាយកហ៊ុនសែនបានមានប្រសាសន៍ថាពិធីជប់លៀងរាត្រីនេះឆ្លុះបញ្ចាំងនូវចំណងមិត្តភាពសាមគ្គីភាពប្រទេសក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកសម្ដេចក្រឡាហោមសខេងដឹកនាំកិច្ចប្រជុំលើកទី17របស់កោជោអបវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តត្បូងឃ្មុំលើកទី2អាណត្តិទី3ឆ្នាំ2019នៅស្រុកពញាក្រែកទូអណ្ដងរ៉ែជុំថ្មនៅភាគខាងជើងប្រទេសចិនអាប់ផ្សែងគ្របដណ្ដប់ទីក្រុងស៊ីដនីខណៈការគម្រាមកំហែងភ្លើងឆេះបានកើតឡើងសហរដ្ឋអាមេរិកលែងចាត់ទុកការតាំងទីលំនៅនៅ West Bank របស់អ៊ីស្រាអែលខុសនឹងច្បាប់អន្តរជាតិទៀតហើយសុកមេងឡុងក្រោយពីជីវិតធ្លាក់ដល់សូន្យចាប់ផ្ដើមចេញរកស៊ីពីទុន10ដុល្លាររហូតមានកសិដ្ឋានលក់កូនឈើតម្លៃរាប់ម៉ឺនដុល្លារកំទុកពេលទំនេរចោលឆ្លៀតរៀនជំនាញ coding ទាំង5នេះដែលនឹងមានទីផ្សារខ្ពស់នៅឆ្នាំ2020គ្រូកម្ពុជាពេញចិត្តរបៀបលេងរបស់កីឡាករទាំងអស់ពីក្របរបស់រ៉ាំសីជួយវែលកកកៅអីអឺរ៉ូ2020